សូមស្វាគមន៍មកកាន់ Channel Big Collection KX ថ្ងៃនេះ Channel យើងខ្ញុំមានស្បែកជើងមួយថ្មីបង្ហាញលោកអ្នកស្បែកជើងនេះជាប្រភេទ Escapang ពណ៌ប្រាក់កែងតូចមានត្បូងនៅខាងមុខស្បែកជើងនេះមានកម្ពស់ 9.5 សង់ទីម៉ែត្រម៉ូតនេះមានទំហំពីលេខ34រហូតដល់លេខ43មាន7ពណ៌គឺពណ៌បៃតងពណ៌ឈូកស្រាលពណ៌មាសពណ៌ក្រហមពណ៌ប្រផេះពណ៌ខ្មៅនិងពណ៌ប្រាក់សូមចុច Subscribe និងសញ្ញារូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងខ្ញុំ